បាទរៀងឮសំឡេងរំខានបុណ្យសពបងប្អូនប្រជាពលរដ្ឋយើងនៅមិនឆ្ងាយពីនេះប្រហែលទេអឺអញ្ចឹងបងប្អូនបាទខ្ញុំចង់ចូលរួមចំណែកជាមតិក៏ដូចជាគំនិតខ្លួនឯងផ្ទាល់ទេណាទៅកាន់បងប្អូនទាំងអស់គ្នាព្រោះថាខ្ញុំក៏ជាអ្នកធ្លាប់បាទនៅវត្តដែរអញ្ចឹងរួមចំណែកបញ្យលក៏ដូចជាចង់ឲ្យបងប្អូនយល់ ពួកខ្ញុំឃើញមានការផ្ទុះការវែកញែកជជែកគ្នាចំពោះបាទព្រះអង្គប្រសង់ដែលអ្នកបួសក៏មានការចេញនៅប្រតិកម្មបាទចំពោះតេតងទៅនឹងព្រះពុទ្ធរូបដែលមាននៅលើព្រះបដិមានោះអឺតាមខ្ញុំយល់ទេណាបងប្អូនអ្វីដែលលោកអភិបាលខេត្តបានរៀបចំនេះគឺក្នុងគោលបំណងបាទដាក់តាំងបង្ហាញឲ្យបងប្អូនប្រជាពលរដ្ឋយើងបានស្គាល់បានយល់អំពីរូបចម្លាក់រចនាបថពីបុរាណរបស់យើងមកណាមិនមែនក្នុងន័យថាទៅប្រមាថទៅដល់ព្រះពុទ្ធសាសនាឬក៏ព្រះសម្មាសម្ពុទ្ធនោះផងដែរណាបងប្អូនសូមឲ្យយល់កន្លែងនេះឃើញថាពីមុនមកយើងឃើញមានតាមប្រាង្គប្រាសាទជាច្រើនណាបងប្អូនដែលបានដើរទស្សនាប្រាសាទគឺបានយល់ហើយថាតើពុព្វបុរសរបស់យើងបាទគោរពទៅលើសាសនាអ្វីទោះជាយើងមិនបានទៅរៀនសូត្រដោយផ្ទាល់ប៉ុន្តែយើងបានយល់ថាការធ្វើបាទប្រាង្គប្រាសាទទាំងអស់នោះគឺសម្រាប់សាសនានេះឯងដើម្បីឲ្យយើងគោរពបូជាចឹងយើងកុំអាលភ្លេចណាបងប្អូនបាទឃើញចេះទៅក៏ឃើញមានការជជែកវែកញែកប្រមាថគ្នាវាមើលទៅវាអាក្រក់មើលបងប្អូនបាទនេះគេហៅថាមិនស្គាល់ខ្លួនឯងហើយណាបងប្អូនបាទមិនស្គាល់ខ្លួនឯងបើសិនជាលោកអភិបាលខេត្តក៏ដូចជាថ្នាក់ដឹកនាំលោកធ្វើរូបចម្លាក់ថ្មីដែលវាប្រាសចាកអំពីរូបដើមដែលអត់មានឯកសារធ្វើទៅគ្រាន់តែជាការប៉ុនប៉ងបំណងតាមអារម្មណ៍របស់ខ្លួននោះទើបជាការប្រមាថពិតប្រាកដណាបងប្អូននេះគឺយើងធ្វើបាទមានរចនាបថបាទត្រឹមត្រូវពីបុរាណរបស់យើងណាសូមឲ្យយល់ចំណុចនេះយើងមកដាក់តាំងជូនបងប្អូនប្រជាពលរដ្ឋឲ្យបានឃើញបានទស្សនាពោះបងបងប្អូនខ្លះខ្ញុំយល់ថាអត់បានមានពេលទៅមើលក្នុងសារមន្ទីរក៏ដូចជាតាមប្រាង្គប្រាសាទទេបាទគ្រាន់តែឃើញឃើញហើយក៏រំលងទៅតែនេះបាទតំណាងឲ្យខេត្តឧត្តរមានជ័យឃើញថាធ្វើធំជូនបងប្អូនប្រជាពលរដ្ឋចិត្តឆ្ងាយបណ្ដាខេត្តនានាគឺបានទស្សនាហើយតាមការយល់ឃើញរបស់ខ្ញុំបាទចំពោះការប្រមាថព្រះពុទ្ធសាសនាពិតប្រាកដនោះគឺបាទមិនបានបួសរៀនឬក៏ជាពុទ្ធសាសនិកទៅហើយមិនបានគោរពប្រតិបត្តិតាមធម៌ឱវាទបាទវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងបាទព្រះធម៌ទាំង84000ណាបងប្អូនបាទនោះទៅជាការប្រមាថពួកខ្ញុំយល់ថាតាមទីវត្តអារាមមួយចំនួនបាទនៅមិនទាន់បានប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួននៅឡើយទេណាព្រះអង្គប្រសង់ធ្លាប់បួសរៀនអីបានយល់ណាចំណុចនេះហើយតកតងទៅនឹងការគោរពប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនានេះខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងចេះពីរបៀបបាទគោរពថ្វាយបង្គំនៅពេលណាបងប្អូនថ្វាយបង្គំគឺបងប្អូនត្រូវស្វាជាយគឺដូចក៏ដូចជាអធិដ្ឋានក្នុងចិត្តថាបាទពុទ្ធាំងជាលើកទី1ធម្មំជាលើកទី2សង្ឃំជាលើកទី3ពុទ្ធាំងដល់ព្រះពុទ្ធធម្មំដល់ព្រះធម៌ទាំង84000បាទបឋមខណ្ឌហើយនឹងសង្ឃំដល់ព្រះសង្ឃសាវកដែលលោកបានសម្រេចសោតាបត្តមសោតាបត្តផលនិព្វានដល់ព្រះនិព្វានទៅហើយនោះណាបងប្អូនបាទព្រះសង្ឃដែលសម្រេចឈានរួចទៅហើយនោះបាទព្រោះថាបងប្អូនមួយចំនួនធ្លាប់បានឮពាក្យបុរាណរបស់យើងលោកពោលថាសំពះព្រះប៉ះស៊ីម៉ង់សំពះលោកសង្ឃប៉ះកូនអ្នកស្រុកព្រោះថាយើងអត់ដឹងថាព្រះពុទ្ធរូប បាទរូបណាដែលបានអភិសេកឬក៏មិនអភិសេកហើយក្តីនោះគឺយើងអត់ដឹងទេតែអ្វីដែលយើងគួរមាននោះគឺថាការអធិដ្ឋានក្នុងចិត្តបាទហើយនឹងព្រះសង្ឃក៏ដូចគ្នាណាព្រះជាគុណបកណាប្រគុណម្ចាស់គ្រប់ព្រះអង្គខ្ញុំជឿថាអង្គខ្លះក៏នៅមិនទាន់បានមានសិលនោះឲ្យបានល្អខ្ជិបខ្ជួនផងដែរណាបងប្អូនហើយគ្រាន់តែថាពាក់នៅស្បង់ជីវរជាបាទទង់ជាតិឬក៏បាទព្រះពុទ្ធសាសនាបួសរៀននៅក្នុងព្រះពុទ្ធសាសនាតាមធម៌វិន័យគោរពប្រតិបត្តិតែពេលខ្លះមិនប្រកាសថាបរិសុទ្ធនោះដែរអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនបាទកុំឲ្យថាប៉ះសាពះទៅប៉ះកូនអ្នកស្រុកគឺយើងត្រូវមានការអធិដ្ឋានដោយសូត្រក្នុងចិត្តបាទពុទ្ធាំធម្មំសង្ឃំទៅណាបងប្អូនបាទយើងឃើញហើយព្រះសង្ឃអង្គខ្លះនៅក្រៅប្រទេសបាទមានការប្រើសង្ឃស័ព្ទមិនសមរម្យមិនគោរពទៅតាមធម៌វិន័យហើយមានបកមានពួកបែងចែកអីរបៀបនេះគឺថាបើនិយាយនៅក្នុងព្រះពុទ្ធសាសនាចំពោះធម៌វិន័យគឺខុសហើយណាបងប្អូនបាទហើយយើងនិយាយមួយម៉ាត់អាក្រក់ស្ដាប់ថាយើងអត់មានសិលនៅក្នុងខ្លួនទេអ្នករក្សាសិលគឺបងប្អូនប្រកាសណាប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាលោកយាយលោកតាបានយល់ហើយណាបាទព្រះអង្គណែនាំទេសនាបញ្យល់យ៉ាងម៉េចយ៉ាងម៉េចបាទគឺបងប្អូនយល់ហើយមិនចាំបាច់ថាខ្ញុំត្រូវបញ្យល់ឲ្យវែងឆ្ងាយនោះដែរណាបងប្អូនអានេះអ្វីដែលជាការយល់ឃើញរបស់ខ្ញុំទេណាបើយើងទៅជែកវែកញែកឆ្លោះគ្នាឯងទៅវាអត់មានបានអីទេវាមានថាខ្ជិះខ្ជាយពេលវេលាទេហើយអ្វីដែលលោកអភិបាលខេត្តលោកធ្វើមកនេះគឺក្នុងគោលបំណងបង្ហាញថាស្នាដៃក៏ដូចជាពុព្វបុរសដូនតារបស់យើងគឺអស្ចារ្យណាស់លោកបានបន្សល់ទុកនៅបាទរូបបដិមាចម្លាក់ជាច្រើនសម្រាប់បងប្អូនប្រជាពលរដ្ឋបាទខ្មែរយើងចំនួនក្រោយបាទបានមើលហើយបានស្វែងយល់ក៏ដូចជាអាចវាយតម្លៃពីមុនថារុងរឿងកម្រិតណាហើយបច្ចុប្បន្ននេះបាទយើងគួរតែមានឲ្យច្រើនដើម្បីរក្សាទុកនៅសម្បត្តិវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់យើងណាបងប្អូនព្រោះថាបាទបើដូចយើងធ្លាប់ឮពាក្យមួយថាវប្បធម៌ពនរាយគឺជាតិរុងរឿងណាបងប្អូនបាទវប្បធម៌រលត់ជាតិរលាយណាអានេះយើងគួរយល់ចំណុចនេះផងដែរជាការមួយមិនមែនជាការប្រមាថអីទេនេះគឺអ្វីដែលខ្ញុំយល់ហ្នឹងគឺថាបងប្អូនអាចបានទស្សនាបានស្គាល់ណាបើសិនជាខេត្តលោករៀបរាប់នៅប្រវត្តិណាមួយដាក់នៅកន្លែងនឹងទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវអន្តរជាតិបានអានទៀតនោះគឺកាន់តែប្រសើរផងដែរណាបងប្អូនបាទហ្នឹងហើយមិនមែនជាការប្រមាថអីទេឃើញតែជែកវែកញែកច្រើនណាស់ចំពោះព្រះសង្ឃព្រះអង្គមួយចំនួនក៏លោកប្រតិកម្មភ្លាមភ្លាមផងដែរដោយមិនបានសិក្សាស្វែងយល់ពីអ្វីដែលយើងមានកន្លងមកទេចង់បង្ហាញទៅកាន់អតីតកាលរបស់យើងថាមានអីខ្លះអ្វីខ្លះបាទឃើញថាសាសនាគឺមានច្រើនសាសន្តានច្រើនបែបនៅលើពិភពលោកតែយើងក៏មិនគួរភ្លេចនៅទំនៀមទម្លាប់វប្បធម៌របស់យើងដែរណាបងប្អូនបាទខ្ញុំសូមចូលរួមតែប៉ុណ្ណេះទេបាទសូមបើសិនជាមានការខុសឆ្គងសូមប្រកាសណាប្រគុណម្ចាស់ក៏ដូចជាពុទ្ធសាសនិកទាំងអស់បាទមេត្តាយោគយល់អធិស្ឋាននេះគ្រាន់តែជាគំនិតខ្លួនឯងទេបាទសូមអរគុណ។